com committee down BG លុបពីសេវាអ៊ីនធឺណិតបន្ទាប់ពីពញាអាយុបានសម្រេចដោយជោគជ័យលោកស្វាយសំអាតនៅក្នុងនាមជាប្រធានផ្នែករដ្ឋបាលជលផលកកោនិងកណ្ដៀងស្ដីទីគឺបានអង្គឲ្យដឹងផងថាគឺជាអ្នកមានឥទ្ធិពលនិងទទួលបានការយកចិត្តទុកដាក់យ៉ាងខ្លាំងពីប្រធានមន្ត្រីកសិកម្មខេត្តប្រពន្ធបានបន្តឲ្យដឹងទៀតផងថាលោកបានខុកខិតជាមួយអ្នកនេសាទល្មើសច្បាប់ប្រើឧបករណ៍នេសាទល្មើសច្បាប់ដោយសេរីនៅក្នុងដែនសមត្ថកិច្ចរបស់ខ្លួនហើយអ្នកទាំងនោះគឺបានចុះទៅពិនិត្យបទល្មើសនេសាទកាលពីប្រមាណថ្ងៃមុននោះរកមិនឃើញបទល្មើសនោះទេលោកស្វាយសំអាតគឺបានក្រុមខាងមន្ត្រីកសិកម្មរុក្ខាប្រមាញ់និងនេសាទខេត្តពោធិ៍សាត់បានអះអាងថាជាអ្នកមានឥទ្ធិពលនិងអំណាចខ្លាំងយ៉ាងហោចណាស់លោកបានពន្យាអាយុ2ដងរួចមកហើយប្រកបដោយភាពជោគជ័យជាងនេះទៅទៀតនោះនៅក្នុងការងាររបស់លោកគឺខ្លួនលោកនោះគឺបានប្រព្រឹត្តបទល្មើសជាច្រើនប៉ុន្តែថ្នាក់ដឹកនាំមន្ត្រីកសិកម្មក៏ដូចជាអាជ្ញាធរខេត្តនៅតែមិនដឹងមិនឮចំពោះបទល្មើសទាំងនោះទេលោកស្វាយសំអាតក៏បានប្រាប់ពួកអ្នកនេសាទល្មើសច្បាប់ឲ្យពន្លិចឧបករណ៍នេសាទចូលទៅបាត់បឹងហើយថ្នាក់ដឹកនាំក្រសួងកសិកម្មជាពិសេសអនបាទសន្តុកជាពិសេសអគ្គនាយកដ្ឋានរដ្ឋបាលជលផលគឺបានត្រួតពិនិត្យករណីលោកស្វាយសំអាតតាមខ្សែបណ្ដោយរបស់ខ្លួនឡើងវិញពីប្របើរំពឹងទៅលើថ្នាក់ដឹកនាំនៃមន្ត្រីកសិកម្មខេត្តពោធិ៍សាត់គឺមិនអាចចាប់ការលោកស្វាយសំអាតបាននោះទេបទល្មើសនេសាទនៅតែបន្តកើតមានព្រំប្រៀបនៅក្នុងភូមិសាស្ត្រស្រុកកណ្ដៀងនិងស្រុកបកោក្រោមការបាក់ដៃពីសំណាក់លោកស្វាយសំអាតលោកស្វាយសំអាតនៅក្រានតំណែងមិនព្រមចូលនិវត្តន៍នោះទេព្រោះតែផលប្រយោជន៍ច្រើនក៏គោកហើយការដែលដឹកនាំនៃមន្ត្រីកសិកម្មខេត្តពោធិ៍សាត់ចេះតែបន្តអាយុឲ្យលោកស្វាយសំអាតព្រោះតែលោកស្វាយសំអាតប្រភពហិរញ្ញវត្ថុរបស់លោកភុំវិមលប្រធានមន្ត្រីកសិកម្មខេត្តណាបាទគឺទៅរឿងពញាអាយុនេះគឺមានជាហោហែតទៅឲ្យលោកសេចក្ដីតាបាទហើយមិនគួរណាអញ្ចឹងគេដឹងហើយទុកឱកាសឲ្យក្មេងៗជំនាន់ក្រោយគាត់ប្រឹងបញ្ចេញនៅមតិក៏ដូចជាចេញនៅស្នាដៃក៏សេចក្ដីបំរើនៃតាមស្ថាប័ននីតិខ្លះទៅដឹងបាទបាទអញ្ចឹងប្រជាពលរដ្ឋក៏ដូចជាមន្ត្រីរាជការនៅក្នុងមន្ទីរនោះគេដាក់ជាចងល់ថាតើមូលហេតុអ្វីបានជាលោកស្វាយសំអាតនឹងបាទគាត់ព្យាយាមពន្យាអាយុគាត់រហូតដល់2ដង2ដងទៅហើយបាទបាទគាត់ពន្យាដើម្បីអ្វីបាទបាទនេះគឺជាចងល់ប៉ុន្តែមានចម្លើយខ្លះគេនិយាយថាវាអត់ពិបាកយល់ទេបាទគឺថាកន្លែងដែលលោកស្វាយសំអាតគាត់កាន់នោះគឺជាប្រភពនៃចំណូលខ្ពស់បាទហើយម្យ៉ាងទៀតគាត់បានត្រូវរើគ្នាជាមួយនឹងប្រធានមន្ត្រីកសិកម្មខេត្តបាទអញ្ចឹងហើយគឺថាចំណូលទាំងអស់គឺគាត់ក្តាប់មូលដូច្នេះគាត់ត្រូវតែពន្យាអាយុឲ្យបានច្រើនដងដើម្បីក្តោបសេដ្ឋកិច្ចទាំងអស់នោះមិនឲ្យទៅអ្នកណាទេបាទព្រោះគាត់កាន់កន្លែងខ្លាញ់នឹងគាត់ដឹងច្រកណាត្រូវមានច្រកណាត្រូវអត់បាទហើយជាពិសេសបទល្មើសនេសាទនៅតាមផ្ទៃបឹងនោះគឺថាពេលដែលក្រុមអធិការកិច្ចចុះទៅគាត់មានបណ្ដាញរបស់គាត់នេះគឺតាមប្រភពរីកាគាត់មានបណ្ដាញរបស់គាត់គឺត្រូវទៅប្រាប់ព្រោះក្រុមនេសាទខុសច្បាប់ទាំងអស់ថាឲ្យពលិចទូកឬក៏ពលិចស្អីគេថាពួនស្អីបាក់ឧបករណ៍នេសាទខុសច្បាប់ហ្នឹងឲ្យពលិចចូលទៅបាត់សម្បត្តិទឹកទាំងអស់បាទដើម្បីឲ្យក្រុមអធិការកិច្ចគេចៃទូកឬក៏បើកអបតែមើលគឺស្លាប់ស្លាប់ធេងបាទបាទគឺស្លាប់ធេងអត់មានប្រកូលអីមួយបាទប៉ុន្តែបើយើងមុតទៅក្រុមទឹកងាប់ជាប់សំណាញ់បាត់នឹងហើយអញ្ចឹងហើយបានមានការរិះគន់ហើយជាដាក់គេដាក់សំណួរថាលោកស្វាយសំអាតហ្នឹងបើសិនជាគាត់មនុស្សមានឆន្ទៈបរិសុទ្ធឬក៏កន្លែងហ្នឹងអត់មានប្រយោជន៍ប្រហែលជាគាត់ឈប់តាំងពីគាត់ដល់យុវជននិវត្តន៍ហ្នឹងបន្តែដោយសារកន្លែងនេះកន្លែងត្រូវប៉ាន់អញ្ចឹងគាត់សុំពន្យាបាន2ដងអញ្ចឹងយើងពិចារណាទៅថាការពន្យាអាយុនេះធ្វើឲ្យមន្ត្រីរាជការដែលគេត្រូវឡើងតំណែងនៅកាន់កន្លែងនោះគេអាចអន់សុពលចិត្តណាស់ព្រោះគេក៏ជាអ្នកមានសមត្ថភាពដែរបាទរឿងអីលោកស្វាយសំអាតនឹងធ្វើបានតាមអំពើចិត្តបាទអញ្ចឹងហើយបានគេរិះគន់ថាដោយសារលោកស្វាយសំអាតនេះមានខ្សែ
បាទហោរបស់គាត់នៅមន្ទីរកសិកម្មខេត្តក៏ដូចមានខ្សែហោរនៅឯក្រសួងកសិកម្មបាទបាទបានគាត់ធ្វើអ្វីៗតាមអំពើចិត្តចឹងហើយបើតាមព័ត៌មានលោកជាអ្នករកចំណូលឲ្យលោកភូមិវិបុលប្រធានមន្ទីរកសិកម្មខេត្តណាបាទហ្នឹងហើយអញ្ចឹងគាត់មានខ្សែប្រតិកកលាគ្នាអញ្ចឹងទៅបាទសង្ឃឹមថាមិនឲ្យមានអញ្ចឹងទៀតទេបាទសង្ស័យថានៅតាមបណ្ដាខេត្តផ្សេងៗក៏មានរបៀបនេះហើយមកទៅបាទដូច្នេះសង្ឃឹមថាបងប្អូនយើងក៏ដូចជារាជការទាំងអស់ដែលគ្រប់អាយុហើយចូលនិយាយនៅក្រៅអីទុកឱកាសឲ្យអ្នកខាងក្រោយហ្នឹងគាត់ដឹកនាំខ្លះផងបាទហើយគាត់បញ្ចេញតែដល់ពេលគាត់ឡើងកាន់រហូតឬក៏ដល់ឆ្នាំហើយខុសច្បាប់ប្រជាគាត់ខំប្រឹងពជាដល់រហូតដល់2ដងទៅហើយនៅតែមិនព្រមចុះចេញគឺជារឿងមួយមិនល្អតតែសោះបាទបាទបើថាពជាម្ដងមិនស្អើអីប្រមាណទេបាទដោយសារគាត់បោកបញ្ជីមិនទាន់ចប់ឬមួយក៏មានច្បាប់ពញាបានច្រើនដបឬយ៉ាងម៉េចលោកសេចក្ដីតាបាទអានឹងគេអាចមានដែរលក្ខខណ្ឌពិសេសបាទបាទគេថាលក្ខខណ្ឌពិសេសបាទអញ្ចឹងហើយអានេះគឺថាសម្រាប់លើថ្នាក់ក្រោមគាត់រៀបការមកស្នើសុំទេគឺថាគាត់ស្នើសុំពីមន្ទីរមកដល់ក្រសួងមកឡើងមកដល់នាយករដ្ឋមន្ត្រីបាទបាទអញ្ចឹងបើនាយករដ្ឋមន្ត្រីយល់ឃើញថាករណីពិសេសនាយករដ្ឋមន្ត្រីគាត់ឲ្យហើយបាទតែបើនាយករដ្ឋមន្ត្រីយល់ឃើញថាមិនពិសេសទេអត់ឲ្យទេបើស្ដាប់ទៅមានរឿងរ៉ាវមកកំភ្លោះកំភ្លីបាទបើមានរឿងរ៉ាវអញ្ចឹងប្រហែលជាអាណត្តិនេះគឺមិនមានពជាទៀតទេបាទល្មមហើយល្មមចូលនិវត្តន៍ហើយបាទមកស្វែងសម្អាតបាទក្នុងនាមដែលលោកមានធបធននឹងពិចារណាទៅហើយគួរទុកឱកាសឲ្យក្មេងៗជំនាន់ក្រោយគាត់ធ្វើការខ្លះទៅបាទបាទព័ត៌មាននេះចប់ហើយបាទបាទនឹងហើយពាក់ពាន់នឹងរឿងលោកស្វាយសម្អាតនេះសូមអាដាមអាបាខេតពោធិ៍សាត់បាទមេត្តាមើលផងករណីនេះព្រោះថាមានមន្ត្រីសង្ស័យជាច្រើនដែលគេរិះគន់ទៅលើមន្ត្រីម្នាក់នឹងដោយសារគាត់ធ្លាប់មានបទពិសោធន៍ខាងគប់ខិតគ្នាជាមួយនឹងក្រុមអ្នកនេសាទខុសច្បាប់ដូច្នេះហើយគាត់នៅក្រាញ់ដនៀលដើម្បីក្តោបសេដ្ឋកិច្ចទេរឿងដែលគាត់ឆ្លាញ់ថាការងារនោះតម្រងជាគ្មានទេបាទហ្នឹងហើយបើគាត់ឆ្លាញ់លុយអានឹងគេជឿជាងបាទអញ្ចឹងសូមអាដាមអាបាខេតមេត្តាមើលផងហើយជាពិសេសលោករដ្ឋមន្ត្រីក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទបាទយើងរួមគ្នាធ្វើទៅដើម្បីកុំឲ្យមន្ត្រីអ្នកក្រៅបាក់ទឹកចិត្ត